សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹង Channel សំចំណានជាបន្តតាក់ទងជាមួយនឹងកន្លឹះខ្លីៗជាមួយនឹងមេរៀនវីដេអូ Microsoft Office ហើយថ្ងៃនេះខ្ញុំលើកយកចំណុចមួយជាលក្ខណៈពិសេសដែលខុសពីលក្ខណៈធម្មតាខ្ញុំលើកយកនីតិវិធីនៃការ Download App យកទៅប្រើហើយដោយសារតែគិតថាដើម្បីមានភាពងាយស្រួលដល់លោកអ្នកដើម្បីធ្វើបង្កលក្ខណៈឲ្យល្អសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ឬក៏ចង់រៀនពីនីតិវិធីនៅក្នុងមេរៀនដែលខ្ញុំមានអញ្ចឹងខ្ញុំបង្កើតបានជា App Android មួយដើម្បីប្រើប្រាស់សម្រាប់លោកអ្នកងាយស្រួល download ឬក៏ប្រើនៅក្នុង tablet ជា Android ឬក៏ទូរស័ព្ទដែលប្រើប្រាស់ Android Samsung ឬក៏ Sony ឬក៏ប្រភេទអីផ្សេងទៀតក៏ដោយសំខាន់គឺប្រតិបត្តិការដើរដោយ Android នៅក្នុងហ្នឹងលោកអ្នកអាចចូលទៅក្នុង website នេះក៏បាននេះ website របស់ខ្ញុំដែលជា blog សំចម្រើន learning.blogspot.com ចូលហើយនៅពេលដែលចូលគឺលោកអ្នកអាចចុចត្រង់ចំណុចនេះនេះដែល download សំចម្រើន app អញ្ចឹងនៅពេលដែលលោកអ្នកចង់ download ចុចលើរូបនេះចុចលើរូបហ្នឹងវានឹងបង្ហាញចូលសម្រាប់លោកអ្នកដែលប្រើកុំព្យូទ័រអាចដោនឡូតដូចតែខ្ញុំបានបង្ហាញនេះហើយទាញយកវានឹងលោតចូលនេះប្រភេទ file ឈ្មោះ som learning.papk អញ្ចឹងចុចទៅវានឹងចូលហើយលោកអ្នកអាច copy file នេះចូលទៅក្នុងទូរស័ព្ទ Android ឬក៏ device ដែលជាដើរដោយប្រព័ន្ធ Android ហ្នឹងរួចយកទៅដំឡើងបាទជាការស្រាច់សម្រាប់ការដែលដំឡើងនៅក្នុងAndroid អញ្ចឹងអាច download ត្រង់ចំណុចនេះមួយទី2លោកអ្នកអាចចូលត្រង់ចំណុចនេះនេះចុចត្រង់ app មានជាច្រើនណាចុចត្រង់ app វានឹងបង្ហាញ install app អញ្ចឹងលោកអ្នកអាច download ត្រង់ចំណុចនេះនេះចុច download សំចម្រើន learning a app នេះ app អញ្ចឹងចុចត្រង់ចំណុចហ្នឹងណាចុចមកវា load តម្រូវឲ្យលោកអ្នកទាញបាននេះមានការមើលជាមុនទេអញ្ចឹងជាលក្ខណៈ app បើសិនជា PDF ឬក៏អីវានឹងបង្ហាញលោកអ្នកប៉ុន្តែដល់ជាលក្ខណៈ app អញ្ចឹងវាអត់បង្ហាញឲ្យយើងឃើញទេវាអត់មានកម្មវិធីដើម្បីបង្ហាញទេប៉ុន្តែឲ្យយើងទាញយកអញ្ចឹងចុចទាញយកមកបាទដូចគ្នាហើយវិធីសាស្ត្រមួយទៀតសម្រាប់បងប្អូនដែលប្រើ Facebook ណាប្រើ Facebook អាចចូលទៅក្នុង Facebook page របស់ខ្ញុំហើយចូលទៅក្នុង Facebook ដែលខ្លួនឯងមានហើយរួច search ដោយវាយពាក្យថា app នេះ app នេះវាយសញ្ញា app នេះទៅហើយសំចម្រើន learning ពេល device ហើយ enter ទៅវានឹងបង្ហាញលើផ្ទៃនេះនេះគឺជាផ្ទៃនេះជា Facebook page របស់ខ្ញុំនេះសំចម្រើនហើយឈ្មោះ logo ឈ្មោះរូបខ្ញុំណានេះណា add សំចម្រើន learning អញ្ចឹងទៅរួចចុច use app នេះចុចត្រង់ use app ហើយសូម complete ចុច like ហើយ following ផងណាហើយបើមានចម្ងល់ឬក៏ចង់មានគំនិតយោបល់អីផ្សេងផ្សេងលោកអ្នកអាច SMS នេះនេះចុច SMS ហើយវាយមកហើយចូលទៅក្នុង app ក៏បានចូលទៅក្នុង page ក៏បានណាមើលនៅក្នុងហ្នឹងក៏មានវីដេអូឬក៏ចំណុចដែលខ្ញុំផុសអីផ្សេងផ្សេងណាចូលទៅក្នុងហ្នឹងនេះមាន see all នេះមានអីផ្សេងផ្សេងនេះនេះសំចម្រើន add new photoខ្ញុំមាន add video add អីណាកន្លឹះក្នុងការប្រើប្រាស់រូបមន្ត what if analysis នឹងអញ្ចឹងមើលខ្ញុំដាក់មកហើយខ្ញុំផុសរួចខ្ញុំដាក់ video នេះតាក់ទងជាមួយ video លោកអ្នកអាចមើលក្នុង Facebook page ហ្នឹងក៏បានចុចចូលទៅវានឹង load ទៅដែរណា complete ចុច review ផងហើយនេះសិតតែជា video ឯផ្សេងផ្សេងទៀតអញ្ចឹងអាចចុចនឹងបានឬក៏ install app នេះ use appដើម្បីតម្លើងចូលក្នុងទូរស័ព្ទដៃលោកអ្នកនៅពេលដែលលោកអ្នកចុចតម្លើងហើយរាល់មេរៀនលោកអ្នកគ្រាន់តែចុចលើ app ដែលខ្ញុំប្រើនៅក្នុងដែល install នៅក្នុងទូរស័ព្ទដៃនឹងហើយលោកអ្នកមើលឃើញបានភ្លាមណាមើលឃើញវីដេអូមេរៀនរាល់ពេលដែលខ្ញុំផុសមេរៀនថ្មីថ្មីអញ្ចឹងទៅលោកអ្នកអាចមើលបានបាទអញ្ចឹង complete ចុចuse app ដើម្បីតម្លើងទៅលើ install តម្លើងទៅក្នុងទូរស័ព្ទដៃលោកអ្នកឬក៏tablet ដែលប្រើដោយប្រព័ន្ធ Android ហើយវគ្គ iOS ខ្ញុំនឹងព្យាយាមធ្វើបន្តទៀតប៉ុន្តែមិនសន្យាទេសម្រាប់ការប្រើប្រាស់នៅក្នុង iOS ជា iPhone ឬក៏iPad
ខ្ញុំមានទៅតែដំឡើងទៅក្នុង Android ហើយដំណាក់កាលបន្ទាប់នឹងមានប៉ុន្តែខ្ញុំមិនសន្យាថាពេលណាបានទេបាទនឹងចូលទៅក្នុង Facebook page ហើយចូលមកក្នុង app install វិញយើងនេះអាចចូលមើលហើយឬក៏ជ្រើសរើសណាចូលទៅក្នុងនេះមក VI ចូល Excel ណាជ្រើសរើសមកមិនបាច់ VI ទេជ្រើសរើសយក Excel ហើយចង់រៀនពី Excel មានមេរៀនជា Excel មកនៅលើ blog របស់ខ្ញុំហ្នឹងមានអញ្ចឹងលោកអ្នកអាចមើលបានតែម្ដងចង់វិធីសាស្ត្រអីរបៀបអីលោកអ្នកអាចមើលភ្លាមបាទចំណុចអីផ្សេងផ្សេងណានេះបន្ទាប់ if function 26 27នេះ condition if function ណាមានមេរៀនផ្សេងផ្សេងទៀតហើយមាន word នេះចូលមើល word ក៏បានចូលមើល powerpoint ក៏បានអញ្ចឹងលោកអ្នកអាចជ្រើសតាមអ្វីដែលលោកអ្នកចង់បានចង់រៀនសូត្របាទសូមកុំភ្លេចចុច like page ផងណាចុច hit like កន្លែងនេះហើយ following នេះអាចជ្រើសរើសយក see first នេះចុចយក see first អញ្ចឹងរាល់ពេលដែលខ្ញុំផុសគឺលោកអ្នកអាចមើលដឹងថាវីដេអូឬក៏រូបភាពដែលខ្ញុំបានផុសចូលទៅក្នុងហ្នឹងវីដេអូអីខ្លះដែលមានលឿនជាងគេលោកអ្នកនឹងឃើញភ្លាមអញ្ចឹង see first